សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទលោកអ្នកស្ដាប់ជាទីមេត្រីជំវិញការបោះឆ្នោតដ៏ជំរងចម្រាស់ហើយដែលផាត់ចោលគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេតែមួយគត់នៅកម្ពុជាបែបនេះប្រធានសមាគមអាត់ហុកលោកធុនសារាយអំពាវនាវឲ្យអ្នកនយោបាយនៃគណៈបកនយោបាយធំធំទាំងពីរបញ្ឈប់អារិភាពនឹងគ្នាហើយងាកមករកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្នឲ្យបានឆាប់ដើម្បីប្រយោជន៍ជាតិថ្លែងនៅក្នុងសារវីដេអូតាមរយៈទំព័រ Facebook របស់លោកពីប្រទេសកាណាដានៅថ្ងៃទី3ខែសីហានេះលោកធុនសារាយប្រមានអំពីផលវិបាកយ៉ាងធ្ងន់ធ្ងរនៃអនាគតនៃប្រទេសកម្ពុជាដ៏អភ័ព្វមួយនេះបើស្ថានភាពបច្ចុប្បន្ននៅតែគ្មានដំណោះស្រាយនយោបាយសមស្របដែលអាចទទួលយកបានពីគ្រប់ភាគីខ្មែរនោះទេដើម្បីបញ្ជៀសការខាត់បន់ផលប្រយោជន៍ជាតិពីការដាក់ទណ្ឌកម្មនយោបាយនិងសេដ្ឋកិច្ចដ៏ច្រើនដែលអាចនឹងកើតមាននាអនាគតខាងមុខមានតែអ្នកដឹកនាំនយោបាយទាំងពីរគណៈបកជាពិសេសពីគណៈបកកណ្ដាលណាចគួរបន្ថយការប្រឈមមុខដាក់គ្នាហើយខិតខំស្វែងរកដំណោះស្រាយនៃខណ្ឌនយោបាយដើម្បីធ្វើឲ្យមានភាពប្រសើរឡើងខាងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតែប៉ុណ្ណោះការខកខានក្នុងការគោរពនៅគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពិតប្រាកដនេះពេលខាងមុខគឺជាអំពើដែលធ្វើឲ្យបាត់បង់នៅផលប្រយោជន៍ដ៏ធំធេងរបស់ប្រជាជាតិកម្ពុជាដែលប្រវត្តិសាស្ត្រនឹងកោតទោសនៅពេលអនាគតខាងមុខនេះលោកធុនសារាយចាត់ទុកជាប្រវត្តិសាស្ត្រមួយថាព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដានោះគឺប្រព្រឹត្តទៅមិនមានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ស្របតាមស្តង់ដារអន្តរជាតិដែលធ្វើឲ្យសង្គមជាតិមួយនេះមានការប្រឆាហើយសហគមន៍អន្តរជាតិក៏ថ្កោលទោសនឹងដាក់ទណ្ឌកម្មកម្ពុជាបន្ថែមជាក់ជាមិនខានលទ្ធផលនៃការបោះឆ្នោតនេះក៏បានបង្ហាញយ៉ាងច្បាស់ដែរថាក្នុងចំណោមគណៈបកទាំង19ដែលចូលរួមប្រកួតក្នុងការបោះឆ្នោតកន្លងមកនេះពុំមានគណៈបកណាមួយបានទទួលអាសនៈក្នុងសភានោះទេដូច្នេះមានន័យថាមានតែអតីតគណៈបកសង្គ្រោះជាតិតែមួយគត់នាពេលបច្ចុប្បន្ននេះដែលជាគូប្រកួតជាមួយគណៈបកកណ្ដាលអំណាចបាននិងដែលអាចឲ្យការបោះឆ្នោតមួយបង្ហាញពីឆន្ទៈពិតប្រាកដរបស់ប្រជាជនយើងទូទាំងប្រទេសបានខ្ញុំនិយាយនេះមិនមែនមានបំណងកាន់ជើងគណៈបកនយោបាយណាមួយនោះទេការលើកឡើងនៅចំណុចនេះគឺខ្ញុំចង់ប្រមាមើលអនាគតដែលមិនប្រកបជាមួយនៃប្រទេសយើងចាប់ពីក្រោយការបោះឆ្នោតនេះទៅការវិវត្តនយោបាយនៃប្រទេសយើងក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះបានបញ្ជាក់យ៉ាងច្បាស់ថារបបប្រជាធិបតេយ្យសេរីពហុបកយើងនេះគឺវិវត្តមកដល់ដំណាក់កាលមួយដែលមានតែគណៈបកធំទាំងពីរដែលមិនអាចប្រកែកបានឡើយហើយគណៈបកទាំងពីរចាំបាច់ត្រូវតែធ្វើការជាមួយគ្នាក្នុងក្របខ័ណ្ឌលទ្ធិប្រជាធិបតេយ្យពិតប្រាកដមួយដោយបានអនុវត្តក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនានាក្នុងលោកការលុបបំបាត់គ្នាដោយវិធីផ្សេងក្រៅពីការបោះឆ្នោតមិនអាចទទួលបានការគ្រប់គ្រងពីប្រជាជនខ្មែរជាទូទៅនិងពីប្រទេសអភិវឌ្ឍដែលប្រកាន់លទ្ធិប្រជាធិបតេយ្យក្នុងលោកបានទេបាទលោកបានប្រមានបន្ថែមទៀតថាប្រទេសកម្ពុជាជាប្រទេសក្រីក្រដែលពឹងពាក់លើជំនួយបរទេសខ្លាំងនិងត្រូវតែពឹងពាក់ជំនួយនេះយូរអង្វែងតទៅទៀតដោយមិនអាចខ្វះបានលោកមិនជឿថាជំនួយចិនដែលកំពុងតែគ្រប់គ្រងរបបលហ៊ុនសែននឹងអាចជួយប្រទេសកម្ពុជាឲ្យបានល្អដូចជំនួយពីប្រទេសសេរីនោះទេព្រោះជំនួយចិនមានតិចនិងភាគច្រើនជាកម្ចីដែលមានការប្រាក់ខ្ពស់ទោះជាយ៉ាងនេះក្តីលោកធុនសរាយសរសើរប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតជាពិសេសអ្នកគាំទ្រគណបក្សសង្គ្រោះជាតិជាច្រើនអ្នកដែលបានហ៊ានសម្រេចចិត្តនៅផ្ទះមិនចេញទៅបោះឆ្នោតបើទោះបីជារងការគំរាមកំហែងគ្រប់រូបភាពយ៉ាងណាក៏ដោយលោកក៏បានស្ងើចសរសើរដល់អ្នកដែលបានបោះឆ្នោតអនុប្រវត្តិមានន័យថាអ្នកដែលចេញទៅបោះឆ្នោតដែរតែគូសខ្វែងលើសន្លឹកឆ្នោតចោលឬក៏គូសធ្វើឲ្យសន្លឹកឆ្នោតខូចមិនអាចយកជាការបានដើម្បីសម្ដែងការមិនពេញចិត្តទៅនឹងការបោះឆ្នោតនេះព្រោះគ្មានគណៈបកដែលខ្លួនស្រឡាញ់និងពេញចិត្តលោកធុនសរាយក៏កត់សម្គាល់អំពីការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាពិសេសផ្នត់គំនិតនៅក្នុងការចូលរួមឈឺឆ្អាលកិច្ចការនយោបាយដែលតម្រូវឲ្យអ្នកនយោបាយខ្មែរឈប់មើលស្រាលប្រជាពលរដ្ឋខ្លួនឯងនេះជាការបញ្ជាក់យ៉ាងច្បាស់ថាខ្មែរនៅគ្រប់ទិសទីលែងធ្វើតាមការប្រៀនប្រដៅដែលចាស់កម្រើលដែលមិនអោយកូនចៅរបស់ខ្លួនពាក់ព័ន្ធឬធ្វើនយោបាយទៀតនោះទេនេះជាការបញ្ជាក់យ៉ាងច្បាស់អំពីប្រឡងនៃវប្បធម៌និងការរីកចម្រើននៃការផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងទាំងអស់គ្នាប្រជាជនយើងភាគច្រើននៅគ្រប់ទីកន្លែង
bàn ngớp là hỏi đôi chân em xôm ở nhà đất nôn là dấu bài chẳng ơ chốc mơ xa đo cạp nhẹ rồi lất khăn là dấu bài và bỏ phải chỉ chuyên chương đi ở sọ bà lục thôn xa rai ông phía vinh yêu xôm ở nhà dấu bài phơ khuôn ở chắc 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 cùng nứt đầm cao phát bà giáo chiếc thống chương kết cụ tại phát bà giáo tạp bộ nâng cọng khu xa rồi bạc luôn bà luôn đề niên chỉ tìm mê trái bẹp bọn chứ mùi nâng cao bọc sản lọc này đài nơi rì trái thang ngay sọc tì bay khai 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 đài này đài vì nê tì vệ tì ca nè sạch đạp vật chú ảnh dì xa rây nâng chở chết âm phí tua nê tì rô bọp chạm phá thế nâng phát vị bạc nê rô bọp ai cả bạc nì việc mình cho rùm nó không cảm vị thi dưỡng cư miên lộp bà đất hiện rực thi nẹ chân miên cho bạp nâng bật chiếc xa nơi dô bài nâng nẹ sạc xa xa rai chiều cả áp bì bọt xứng cung lộp bật đất miên nì bà luôn nè nè miên xâm nua chọn phát đo chiếc xâm nua chọn xua chiếc xâm nua rưu có bằng chân chiếc mặt tế rưu có xua việc mình dưỡng đẩy tỏa xôm sở xế rưu có đạ lệ tù đợt sạp nâng không tông comment dưỡng nâng không tông po มาลุ้นในเนียนจิตติมตรัยดำนั่งเรียออสเตรเลียดามกับนาดขมายสมโตลูกฮงลินดำเนียนชมวลใบกลายเป็นลูกประกาศจัดตกระบบลูกฮอนแซนทาจีระบบเดเรชันบานประกาศโจนิวอตหายกลายเป็นบานคลายจิตดำนั่งเรียออสเตรเลียเป็นมาเพย์ปีชนำยื่นหนังสายปอดำเนียนนี่เนเปย์บันใต้เตียนี่บาลูนในนี้จะตีเมตรัยจะต้องชิมมวยหนึ่งปฏิกาในครองไทยนี้ได้คือยังมีฟอร์ดมีนมอกปีปฏิกรรมปุชีเรื่องบัดแต่ตอนชิมวยหนึ่งซาเนื้อหยัดในพญาเตยประเทศญี่ปุ่นบ่าคือประเทศปรอดขมายในประเทศญี่ปุ่นบานนอมคณิตดั่งหยัดหนึ่งสนาออยประเทศญี่ปุ่นทัวร์ยังน้ากรมตัวสกอลลัตพอลบอชนาทเนื้อไอประเทศกัมพูชีเนื้อทั้งไงขังมกนี่เนสไซสุจีวิมีนปอดมีนลมอัดจุ่มวิงปอดมีนนี่กรกาบชนาทได้เตรียมจัดตุกทาคลายคลายหนึ่งบานปลอดอกกะอ้อยกระนับปะปริจจุนกัมพูชีชนะชนาทพลุกตึกพลุกได้ประเทศปรัดขมายรุ่นในประเทศญี่ปุ่นบานเจงมกประกาศประช่างใบขาดหนึ่งสนาส้มอ้อยมิจฉาประเทศได้ปลูกเกกำปงรุ่นในกรมตัวตุสกัวรัฐพิบาในระบบโลกคนแสนหนึ่งช่วยกัมพูชีอ้อยเวิลเตอร์ประเทศเมียนิเตรวัดกรุบลทิประเทศทับไตหนึ่งกรุบสตรีมนุษย์เป็นหลิงสกามาชนคณะปะสังครูจีดหนึ่งเชียร์ดำน้ำประชีพรอดขมายรุ่นในประเทศญี่ปุ่นลูกให้วันนาคลายปรับอาซีไรกาปิดง่ายที่ปีคาไซฮาธาลูกหนึ่งดำนางรีจบชนะในคณะปะประชังลูกย่อยจำร้านบ้านโยงหยัดเมียนสนามเมดายหนึ่งชมพูรอดเชียงปรามรอยเนี่ยดะจูนรอดมันเตยกระซุ่งกาประเทศญี่ปุ่นลูกทาโร่กูโนขนมคลำซาหยัดนุปรอดขมายประกาศมันตะตูสกัวกาบชนะคลายคลายหนึ่งมันตะตูสกัวรัฐบิบาลได้การเช่นปีกาบชนะคลายคลายนุตีประชีพรอดขมายบรรโตอัมพิวเนื้อดาวสหกุมออนตราจีดโดยชีประเทศญี่ปุ่นเอาช่วยขมายขนมกาเวิลด์ตลอดตะรบกันเลื่องประชีพทับไตเวงโลกไฮวันน่าดังได้ท้าประเทศญี่ปุ่นกบันชลอยตอบจำพวกกาสนาสมนิได้ดาวสามียาท้าหนึ่งจุดเจเจชิมวยรัฐมนตรีกระทรวงการบริเทศกัมพูชีขนมเปคามุกนี้นำไปในเยปิกาบอชนาในกัมพูชีดาวกิจจุมรัฐมนตรีกระทรวงการบริเทศอาเซียนกำปองกันกับประเทศในขนมประเทศสังหาบุรีรัฐมนตรีกระทรวงการบริเทศอาเซียนบกใบบกมวยในมิจฉาพันรวมนั้นกว่าหนึ่งชีวิตโอกาสประกอบกิจประชุมกัมพูชาอาเซียนหนึ่งจับไทยกว่าหนึ่งโครงจุบหนึ่งรัฐมนตรีกระทรวงการต่างประเทศไม่กว่าหนึ่งเลิกเอาไว้ได้สิโก้จมพอญี่ปุ่นโครงการช่วยสตาร์ลติปเจตประเทศในนอร์ประเทศกัมพูชีวันต่อทางไทยจำนวนได้กี่หนึ่งเลิกแล้วนู้นแต่ก่อนจะหนึ่งจำนวนเอาไว้ก่อนมาเรียบร้อยบัญชีที่ปัจจัยโดยจะไว้ในยุคหนึ่งผมต้องคุยกับจางอิมยันการวิวัฒน์ทอยกรายในวิบันในยุบายที่จางอิมที่กัมพูชีตลอดมองคนลองประเทศประเทศเปิดประกอบเวงจางอิมยันการสักษาในการรวมเชียร์นี้คือสิโก้จมพอได้ยื่นการจะขึ้นญี่ปุ่นจ้องช่วยเยอะว่าต้องยันหนุกได้ปวดรถขมายก็สำได้ซาโต้หนึ่งออกุนจำปวดรถทับปีบาจิปนและบ้านสำได้มันบรรจุเนี่ยสังเกตการเตอร์อังเกตการบอชนอตคลายคลายนี่ได้เปียโนเปียกระนับปะประชิจุนกัมพูชีหลกศอกไอซานคลายถาการสนาสมระบอประชีปวดรถขมายนี้ก็จะเรื่องชกวดลีเลียได้ลงชื่อท้ารถทับปีบาจิปนมันเทือตามลอยหลกอ่างท้าจิปนมีนจำหอรังมอมมันเจ๊หมดก็หรือทื่ออาจจะบอกจะบอกโดยประเทศมวยจำนวนเตียนสัตว์ปุ๊บมันงงเด้ว่าสัตว์ปุ๊บชาวหลงงงต่างอ้อได้เลยสำนักรอมันก็คุดลีเลียอย่างเด็กน้องนู้นมีขมิ้นนาเธอตามกอดเต้กอดเมียนอัดตัวไอ้กอดเมียนอัดหลบเพียบไอ้ใจหมดสำนักอย่างเด็กน้องสำนักนี่มันไม่เจริญสำไรเต้ไปตั้งเป็นมนเมาสันเอาเงินกาบอกเช่ามันเอาทุกจังไอ้แรงเสียดอกกาบอกเช่าแต่ละบอกเช่าที่
ำไรบางชุดใจพลุกตะลุกได้ฮะบอกทำมันเอาตัวสกอร์ที่ราคาเมียนประชาธิปไตยอันนั้นเธอระบายเลยนั่งดูระบายกลุ่มขบันได้เยอะด้วยออกสำไรนะครับการปิดทั้งไงตีมาเผยประมาณใบหนึ่งไงตีมาเผยประมุ่นขายกระดาษประชีพบริษัทขมายรอบรอยเนี้ยในประเทศญี่ปุ่นบ้านเชิงต่อว่าประชังกะบอชนาวในกัมพูชีได้ปลุกเกออัมพิวนิวกับออยประชีพบริษัทในครองประเทศกัมพูชีตะบอชนาวความตรอระบบโลกคนแสนได้ใต้ใต้ลมลบสถิมนุษย์บำเพ็ญสถิประชีพทับปไตยในมันบานทั่วประเทศกัมพูชีริจมรานตรำตรสมาชิกกรมแอบดีเพียไวขมายลูกบงได้เมียนมาเตถาประเทศญี่ปุ่นไอ้เนื่องปิจารณาจมพัวกาสนาสมระบบประเทศบรอดขมายรูปประเทศญี่ปุ่นเชียประเทศประเทศทับปไตทมนึ่งกลุ่มรูมวยในลำบอนอาซีตัวอย่างนักใดญี่ปุ่นก็เนื่องมันเจงเสด็จไทยกาสิสาธิรณะประชังหรือความทะเลาะกาบอชนาหนุดได้ดำไปบังหางทาญี่ปุ่นประกันจุมฮอกันดาลปนตารัฐบาลปิบาญี่ปุ่นประกอบจีนยัยได้ตัวจีมวยกันนับการอำนาจเอาแก่ปลายกัมพูชีในรอบประเทศประเทศทับปไตบิงจำนวนเอาไว้เด็กยำในยัยบานเป็นนี่คือญี่ปุ่นประกอบนะเดซานจุมฮอนอปนดาลก็เหมือนทัวร์ไว้เดียตรงหนึ่งกาบอชอนเต้คนใต้มันเหม็นกดคอนโทรลระบบถ้าเราลงกระดาษปั๊บชีจวนการจีได้หรือพวกก็ดังจะมาให้ท่ารีบจำกาบอชอนเคลงคลายมวยประพฤติเต้าโดยมีเงินกระดาษประชันจูรุ่มในครั้งกาบอชอนได้รีบจำไปมกดาระบบกรงพนมปิ้งเกย์เคยเมียนใต้ประเทศกุมันนี่มวยจำนวนเมียนโดยเชื่อประเทศจันลาวเวียดนามจีดามบ้านประกาศความทัวร์กาบอชอนในกัมพูชีทาเซรีหนึ่งตรำเต้ยไอตัวตัวหยกบ้านหนึ่งโจรุ่มซาโต้กระดาษปั๊บการอำนาจได้ชนะชนะพลุกตึกพลุกได้กลายกำจัดคณะปะสังครูชีพเจนปีชาในยุบายบายไล่กรมรัฐเตะประชีทับปไตมวยจำนวนโดยชีสหรัฐอเมริกาเพียบเอรบแคนาดานิวซีแลนด์บารังอัลมองหนึ่งอังกฤษจีดามบ้านเวดำไล่กาบอชนาในกัมพูชีทางเคลียนเพียบเสรีหนึ่งหยุดติดหัวนักบังหันปีปราเจียงทอมมพอดในประป้อนประชีทับปไตได้มีใจของรัฐทอมนุนยุโรปกัมพูชีกาอาอางแบบนี้ปลุกครองประเทศประชาธิปไตยยุโรปปาริยการในยุบไว้เตียงบนหนึ่งอมลงเปบอชนาทมีการระดับอย่างคลังดาวซาติกาผัดเจ้าคณะปะสงครูชีจับประเทศคณะปะสงครูชีลูกกำศข้าดับปนตินิกีห้ามข้อสถิตในยุบไว้ระหว่างมันตรีปะประชังจำนวนมร้อยดับประเมรูปนั่งปราบประปอนตุลากาดำเมระดับสัตว์สไลพีบคณะปะประชังเนื้อเฮียนที่คนรัฐปิบาลองการสังคมซีเวลนั่งประปอนซับไซไอกริจิดามรีแอประเทศญี่ปุ่นได้จิมจ่าจำนวนบอชนาทในกัมพูชีก็มันบานบางแห่งจมโฮนามุ่ยเปียปอนหนึ่งกะบอชนาทในกัมพูชีหลายบรรทบปีประกาศมันบรรจุเนื้อสังเกตการระบกลวนูประเทศประหลัดขมายในประเทศญี่ปุ่นก็มีกำลังเพื่อปฏิกรรมสันได้มาเตะเนื้อตีกรงตกโชว์ประเทศญี่ปุ่นได้ดังใบประชาธิปไตยได้บังการทำให้ดาวระบบโลกหุ่นแสนนั่งเตรียมตีเอาประเทศญี่ปุ่นช่วยอนุวัตตามสำนักระบบปุกีนิคยมโสชีวีอาซีเซรีริกาปิรัตินีวอชิงตันบาลูเนสดับจิตติมิตรัยดำนางเรียออสตราลีดาวกำนาดขมายโลกฮ่องลิมได้เมียนชมวนละใบคลอยไปได้ลูกประกาศจับตกระบบโลกหุ่นแสนทาจีระบบเดริชานุบานประกาศโจนีวอตเตอร์ไฮคลอยไปได้บานคลายจิตดำนางเรียออริยะเปลมาเพย์ปีชนำรุ่ยหมอกลูกบัญชาทัตวิกาได้บานปีปิธีจูบจมในกาโจนีวอตระบบโลกมีภายในทมนุหนึ่งยกเตยช่วยดาวเนตต่อสู้มาเตะในไอประเทศกัมพูชีลูกเชียร์จำนานเมียนสิกไดรีการลมอัดจมเวงป้อดำเมียนนี่การเรียบจำพิธีจุบเลียงสับรอสทอร์ปรดขมายในออสเตรเลียในทั้งไอศกที่ใบคายเสหานี้ดำใบบังฮายปีการกรบสระลังระบบปรดขมายในออสเตรเลียจมพัวลูกฮงลิมได้บานช่วยเลือกสตุยกันตะยกขมายตามระยะการเงียระบบคลุนในเลือดตักใบประเทศออสเตรเลียการพิธีจุบจมนี้เมียนชมทาพิธีจุบเลียงอบออสตอร์ขมียนทั้งไอเลียขเนเตในเรียบจำการพิธีนี้ดังทาพิธีนี้มีนักโจรวมเชียงบูรอยเนี่ยลูกฮงลิมได้เชื่อสมาชิกสภีออสเตรเลียประจำรัฐวิกตอเรียในเยธาในเชียงมหาเกตยูนะได้ปรดขมายในประเทศออสเตรเลียกรุบสลายรูปโลกลูกฮงลิมบรรทออเตียท้าได้เมื่อเคยมีการลงบาระบบปรดขมายได้เจเนตโตซูมาเตะกงปงจุบการลงบาได้เนคลาเตอร์รถจอสรกเนคลากงปงจอดปนตะเนกีโดยชนะโลกนึงยกทวิการมูจำนวนทมได้โปรโมบานปีปิธีนี้ได้ปรดจูนเนตโตซูมาเตะแตงอ่อนนี้ท้องระบาดบำเหน็การให้ผู้ก่อการพิจารณาทำไมต้องมีระบาดก่อมาชุดชมพีนี่นะเปลี่ยนได้ทำด่านจะทำในวันเสาร์กุศลเปลี่ยนไปยังมันเรียกนี่ทำไปแต่อาการใจโจดีว่าเปลี่ยนดีที่นี่มันใจเย็นอาจดีที่ได้ผู้กรรมเกี่ยวกับการยังจะช่วยนำมาเยาะพ่อไปจับมาเยอะนำมาเยาะพ่อไปจับเกี่ยวกับยืนนั่งยืนเถินนั่งกระจอกสู้จมูกที่เกี่ยวกับตามโดยจะเปลี่ยนใจระบาดโลกมันจะแกมเลยก็จะยังเชิงอาชุดจุดในสุนทรภูมิภูมินะลูกฮ่องลิบอยดังเตียถาการโจนิวอตคือจิการสำหรับเจตระบอลูกตัวโปรจังตกออกกาอัคเมย์จำนวนกร้อยทั่วกิจการเงียนิมาดองมายางวินเตียโลกกถาการเลียชบปีกิจการนโยบายในประเทศออสเตรเลียในปีนี้คือลูกจังเมียนเปเวเลียครุบกร้อน
ដើម្បីធ្វើការជួយពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាដែលកំពុងស្រេកឃ្លានលទ្ធិប្រជាធិបតេយ្យពិតប្រាកដតាមប្រតិកម្មនេះដែរណាតែនៅហើយវាចូលក្នុងចំបក់នឹងថាធុញទ្រាន់ណាហើយដូចជាយើងថាវាដល់ពេលយើងថាយើងទៅអូគេជាផ្សេងថ្មីទៀតដែលយើងចូលចិត្តហើយយើងគិតមិនទៀតតែមានអារម្មណ៍ថាខ្ញុំទៅជាមានកំហុសចំពោះមានគុណកំណត់ខ្ញុំដែលគិតតែខ្មែរខ្ញុំមិនដែលបានជួយបានសុខវត្តសោះដូចជាហើយបានការយល់ចិត្តតែហ៊ានឈប់ទៅហើយប៉ុន្តែលោកកវិហ៊ាននឹងឡើងមកបន្តតាមខ្ញុំយើងនឹងធ្វើការបច្ចៈតឡាដូចនេះពិធីជប់លៀងសុបរសធរដើម្បីអបអរការបំពេញការងារ22ឆ្នាំរបស់លោកហុងលីមនឹងការចូលនិវត្តន៍ពីសភាវិទូរីយ៉ានៅពេលនេះត្រូវបានផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតនិងបណ្ដាញសង្គម Facebook អ្នកចូលរួមត្រូវបរិច្ចាគថវិកាម្នាក់70ដុល្លារពិធីនេះនឹងរៀបចំធ្វើជាលើកទី2នៅថ្ងៃទី5ខែសីហាកម្មវិធីនេះក៏មានការចូលរួមពីមន្ត្រីអ្នកមុខអ្នកការនៅប្រទេសអូស្ត្រាលីអនុប្រធានគណៈបក្សសង្គ្រោះជាតិតែត្រូវរបបលោកហ៊ុនសែនរំលាយចោលគឺអ្នកស្រីមូសុខួរនិងកូនស្រីរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាពលរដ្ឋខ្មែរម្នាក់រស់នៅប្រទេសអូស្ត្រាលីលោកស្រីវ៉ាម៉ាលីណាដែលចូលរួមក្នុងពិធីនេះនិយាយថាលោកស្រីមានមោទនភាពចំពោះលោកហុងលីមដែលមានដើមកំណើតខ្មែរដែលកាន់តួនាទីសំខាន់នៅប្រទេសអូស្ត្រាលីលោកស្រីវ៉ាម៉ាលីណាបន្តទៀតថាលោកហុងលីមក៏បានចូលរួមចំណែកយ៉ាងសំខាន់ជួយដល់ប្រទេសកម្ពុជាតាមរយៈការតស៊ូមតិជាមួយរដ្ឋសភានិងរដ្ឋាភិបាលអូស្ត្រាលីពីបញ្ហាប្រទេសកម្ពុជាមានន័យថាគាត់ជាម្នាក់ដែលអាចជួយលើកតម្កើងខ្មែរយើងហើយគាត់ក៏ជាម្នាក់ដែលជួយឲ្យតម្លៃខ្មែរដែលរស់នៅទីនេះដែរយើងមិនមែនមានន័យថាយើងគ្រាន់តែរស់នៅលើទឹកដីគេទេប៉ុន្តែយើងរស់នៅដល់មានមោទនភាពដោយសារយើងធ្វើការងារដើម្បីជាតិមួយដែរហើយខាងមួយទៀតគាត់ជាមនុស្សម្នាក់ដែលជួយស្រុកតែយើងច្រើនលោកហុងលីមតែងតែតស៊ូមតិតាមរដ្ឋសភានិងរដ្ឋាភិបាលអូស្ត្រាលីជំរុញទៅរបបក្រុងភ្នំពេញឲ្យគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកតែងតែមានមុខដឹកនាំបាតុកម្មទាមទារប្រឆាំងរំលោភសិទ្ធិមនុស្សនៅកម្ពុជានិងប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែនមកប្រទេសអូស្ត្រាលីជាដើមរហូតបានហៅរបបកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនថាជារបបទេរឆានកាលពីឆ្នាំ2016របបក្រុងភ្នំពេញបានចេញបំរាមហាមមិនឲ្យលោកចូលទឹកដីកម្ពុជាលោកហុងលីមសពថ្ងៃមានអាយុ70ឆ្នាំតាមច្បាប់អូស្ត្រាលីលោកហុងលីមអាចបន្តធ្វើនយោបាយនិងឈរឈ្មោះជាតំណាងអស់មួយជីវិតខ្ញុំបាទជាចំណានអាស៊ីសេរី Washington បាទលោកនាងជាទីមេត្រីលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីនាពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកនាងជាទីមេត្រីការបោះឆ្នោតដែលរងការរិះគន់និងថ្កោលទោសជុំទិសពីសហគមន៍អន្តរជាតិនោះគឺបានបញ្ចប់ទៅហើយនៅឡើយតែដំណោះស្រាយដើម្បីឲ្យភាគីខ្មែរទាំងអស់អាចទទួលយកបាននិងមានការផ្សះផ្សាគ្នានៅក្នុងនីតិយុបនេះគឺយើងនឹងមានវាគ្មិនរបស់យើងពីររូបដែលនឹងចូលខ្លួនមកបកស្រាយបំភ្លឺជុំវិញស្ថានភាពវិវត្តនៅក្រោយការបោះឆ្នោតជាពិសេសពាក់ព័ន្ធជាមួយនឹងរបបមួយដែលកំពុងតែឥឡូវនេះអាណត្តិចាស់បានផុតទៅហើយគឺជារបបចាំផ្ទះដើម្បីបន្តកិច្ចការងារនេះទៀតហើយនឹងតើផលវិបាកអ្វីខ្លះដែលជាបន្ទុកដែលសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងមូលនៅប្រទេសកម្ពុជានៅក្រោយលទ្ធផលនៃការបោះឆ្នោតដែលរងការរិះគន់យ៉ាងដំណំពីសហគមន៍អន្តរជាតិនេះវាគ្មិនទាំងពីររូបរបស់យើងគឺលោកបណ្ឌិតហៀងរិទ្ធីអ្នកជំនាញផ្នែកច្បាប់និងវិទ្យាសាស្ត្រនយោបាយនិងអ្នកសិក្សាស្រាវជ្រាវអភិវឌ្ឍសង្គមនោះគឺលោកបណ្ឌិតមាសនីដែលយើងភ្ជាប់តាមខ្សែទូរស័ព្ទបាទហើយបើលោកអ្នកនាងចង់បញ្ចេញមតិឬក៏សួរជាសំណួរទៅលោកវាគ្មិនទាំងពីរអាចធ្វើបានដោយសរសេរជាសារនៅក្នុង Facebook យើងក៏បានដាក់លេខទូរស័ព្ទក៏បានក្រុមការងារយើងខ្ញុំនឹងទូរស័ព្ទទៅលោកអ្នកនាងវិញដើម្បីអាចតាំងជាសំណួរឬក៏បញ្ចេញជាមតិបានឥឡូវនេះដើម្បីកុំឲ្យខាតពេលខ្ញុំសូមជម្រាបសួរលោកបណ្ឌិតទាំងពីរបាទបាទសូមជម្រាបសួរបាទបាទអរគុណណាស់លោកបណ្ឌិតហេនរិទ្ធីនិងលោកបណ្ឌិតមាសនីឥឡូវនេះគឺជំនួសខ្ញុំដំបូងដែលផ្ដើមក្នុងនីតិនេះគឺចង់ជម្រាបសួរទៅលោកបណ្ឌិតហេនរិទ្ធីមុនតកតងជាមួយនឹង
របបចាំផ្ទះតាមបើតាមលោកបណ្ឌិតយល់ថាតើនៅក្នុងបរិបទនេះដោយសារតែអាណត្តិនេះចប់ទៅហើយគឺត្រូវចង់មិនចង់សភាថ្មីរដ្ឋាភិបាលថ្មីអត់ទាន់បង្កើតទេតើនៅក្នុងអន្តរកាលនេះរបបចាំផ្ទះនឹងមានភារកិច្ចធ្វើអ្វីខ្លះហើយមានរយៈពេលប្រមាណដើម្បីនឹងរងចាំរហូតដល់មានរដ្ឋាភិបាលថ្មីឬក៏របបថ្មីបង្កើតនោះបាទលោកបណ្ឌិតសូមអញ្ជើញបាទអរគុណខ្ញុំមិននឹងបកស្រាយមិននឹងឆ្លើយតបនឹងសំណួរខ្ញុំប្រកាសថាខ្ញុំសូមស្វាគមន៍នគមព្រះថេរាធិរៈគ្រប់អង្គនិងសូមគោរពបងប្អូនជំនុំជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានទាំងអស់គ្នាតាមគោលការណ៍ច្បាប់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញគឺថាក្រោយពីមានការបោះឆ្នោតរួចតាមមាត្រា82នៃរដ្ឋធម្មនុញ្ញគឺថាគណៈបកដែលមានអសនៈត្រូវរងចាំរយៈពេល60ថ្ងៃហើយពេលនោះគឺថាព្រះមហាក្សត្រទ្រង់នឹងចេញព្រះរាជសារមួយកោះហៅដែលគណៈបកដែលមានអសនៈដើម្បីចូលទៅបន្តការសភាថ្មីនិងបង្កើតអនុប្រកាសសកលភាពសភាថ្មីហើយនៅក្នុងនោះក៏បានរៀបចំរដ្ឋាភិបាលថ្មីនៅពេលដែលប្រកាសបន្ទាប់ពីប្រកាសសកលភាពរដ្ឋសភារួចនៃគោលការណ៍ច្បាប់នៅមានចែងក្នុងមាត្រា82រដ្ឋធម្មនុញ្ញហើយរីឯរដ្ឋាភិបាលចាំផ្ទះនៅពេលដល់អាណត្តិ5ឆ្នាំត្រូវបោះឆ្នោតនោះគឺថាធ្វើកិច្ចការងារទៅការងារចាស់ទេដូចជាគម្រោងផែនការផ្សេងៗគឺបង្ហើយការងារចាស់មិនអាចលើកការងារថ្មីឆ្នាំថ្មីអាណត្តិថ្មីយកមកប្រើនៅពេលដែលសភាមិនទាន់បានបន្តនឹងការថ្មីនិងមុនពេលដែលសភាមិនទាន់បានប្រកាសសកលភាពនឹងរៀបចំរដ្ឋាភិបាលថ្មីនោះទេនេះគោលការណ៍ច្បាប់រដ្ឋកម្មនឹងគឺមានចែងអញ្ចឹងបាទការកន្លងមកអាចបើសិនជាយើងចង់ធ្វើអ្វីមួយចំនួនចាយវិធានការឬទទួលវិធានការនៅក្នុងកម្លងនេះក៏អត់ទទួលបានដែរព្រោះថានេះគឺច្បាប់គឺការងារតែការងារចាស់ចាស់ដែលមាននៅក្នុងអាណត្តិចាស់5ឆ្នាំកាលពីមុនអញ្ចឹងបើយើងចង់ធ្វើការងារថ្មីលោកតាសភាប្រកាសសកលភាពបន្ទាប់ពី60ថ្ងៃបាទតាមសមាជិកបានបកបើកអង្គសភានៅបន្តនេះថាថ្មីប្រកាសសកលសិនហើយបានរៀបចំរដ្ឋាភិបាលថ្មីបានចាប់ផ្ដើមធ្វើការងារថ្មីទៀតបាទលោកបណ្ឌិតហេងរដ្ឋីសូមអរគុណតាមពិតទៅបើយើងមើលតតិភាពជាក់ស្ដែងតាមមាត្រា82នៃរដ្ឋធម្មនុញ្ញនេះគឺប្រគណៈបកកាន់អំណាចសពថ្ងៃមិនមានបញ្ហានៅក្នុងការខ្វះគរមដើម្បីបង្កើតរដ្ឋាភិបាលថ្មីដូចពីលើកមុនទៀតទេព្រោះបើតាមលទ្ធផលបោះឆ្នោតរបស់កោជបដែលគ្មានអ្នកណាជំទាស់គ្មានអ្នកណាអាចផ្ទៀងផ្ទាត់បាននេះគឺឃើញថាគណៈបកប្រជាជនយក125កៅអីបាត់ទៅហើយដូច្នេះទេគឺថាចូលពេលណាបានរៀបចំរបបមួយថ្មីបានភ្លាមនឹងមិនមានការខ្ទាស់ហើយឲ្យតែអង្គព្រះមហាក្សត្រលោកកោះទៅឲ្យចូលស្បត់ឥឡូវសំណួរខ្ញុំបន្ទាប់នេះចង់ជម្រាបសួរអញ្ចេះទៅវិញថាតើរដ្ឋាភិបាលឬក៏របបមួយនេះដែលកើតចេញមកពីការដែលជាប់ឆ្នោតដែលជាឯកបកសោះនេះម្នាក់ឯងនេះថាតើមានភាពស្របច្បាប់ប៉ុណ្ណាសម្រាប់ការរៀបចំបន្តផុតពី60ថ្ងៃនេះទៅលោកបណ្ឌិតហេងរិទ្ធីបាទបាទមករឿងតាមការពិតទៅរឿងដើមចោមនេះខ្ញុំសូមបញ្ជាក់ជូនតិចដើម្បីឲ្យវាយើងអង្គហេតុហើយខ្ញុំគិតថារយៈការកន្លងមកបងប្អូនជំនុំជាតិខ្មែរមួយចំនួនគាត់តែជាផ្នែកអាជីពហើយគាត់តែនឹងជាខ្លីទៅគឺថារៀនទូលបានចេះគេជួយគឺសូមអភ័យទោសបងប្អូនជំនុំជាតិបើមិនជាខ្ញុំលើកអធិប្បាយទៅមានការថាមិនទាន់យល់យ៉ាងណាគឺថាថ្ងៃក្រោយអាចខមមិនទួតាមអធិរាជឬក៏ Facebook របស់ខ្ញុំបានខ្ញុំបកស្រាយជូនមកថាទៀតមូលហេតុដែលមានថ្ងៃនេះក៏កើតឡើងឃើញភាពចម្រូងចម្រាសជាច្រើនគឺថាបោះឆ្នោតយ៉ាងនេះយ៉ាងនោះបើតាមការពិតទៅវាយើងខ្ញុំចាំបានឆ្នាំ2006ក្រោយពីថ្ងៃទី2ខែទីឆ្នាំ2006ក្រោយពីខ្ញុំស្គាល់ព្រះមហាក្សត្រដែលទ្រង់ដល់ព្រះអង្គនេះអង្គសពរិខាតេឲ្យខ្ញុំចូលគាល់ដើម្បីពិភាក្សាសាធារណៈឯកភាពជាតិខ្មែរទាំងហើយតាមព្រះរាជស័ព្ទព្រមព្រះរមរតនាកោតតែពេលនោះគឺថាវាមានចំណោះរឿងបញ្ហាសន្ធិសញ្ញាបកពេញមិនខែនៅឆ្នាំ2005មកអញ្ចឹងក្រោយមកខ្ញុំបានពិនិត្យហើយមានចរិតនៅក្នុងរដ្ឋធម្មនុញ្ញគឺថាស្ថាបតាជាលក្ខគឺថាលោកសំរងស៊ីនឹងបានទៅរួមជាមួយគណៈបតិជន
ែត្រៃរដ្ឋធម្មនុញ្ញពីចំណែងទី351ចឹងចំណុចនេះឯងបានធ្វើឲ្យគណៈបព្វជិជនមានអំណាចហើយធ្វើអ្វីក៏បានដែរអញ្ចឹងហើយដល់ពេលដំណាក់កាលហ្នឹងវាកាន់ដំដាក់ខ្លួនទៅខ្លួនទៅរហូតដល់បច្ចុប្បន្នហើយបញ្ជាក់ជូនផងដែរមិនបាច់ទៅហាគ្នាឯងនេះគឺនិយាយពីយុទ្ធសាស្ត្រគាត់បានដើរស្រ័យនៅក្នុងតាមសុខសិរីតាមសុខទេទេគេថាតែក្រុមពីរបានគឺជាអាយុជីវិតប្រទេសជាតិកម្ពុជាអើចំណុចនេះបើគាត់ដឹងហើយយល់ហើយហេតុអ្វីបានសុខកាយប្រែចំណុចហ្នឹងឲ្យគណៈបព្វជិជនកាន់តែមានអំណាចរហូតដល់បច្ចុប្បន្នហើយនេះច្បាស់លោកបណ្ឌិតខ្ញុំសូមកាត់លោកបណ្ឌិតបន្តិចលោកបណ្ឌិតសូមអធិស្ឋានខ្ញុំសូមកាត់លោកបណ្ឌិតបន្តិចដោយសារតែអញ្ចេះតាមពិតទៅគឺនៅក្នុងអាណត្តិនេះការដែលប្រព្រឹត្តទៅបើតាមអ្វីដែលជាលទ្ធផលបោះឆ្នោតបើមិនមានការប្រែប្រួលអីទេគឺយើងនឹងលែងនិយាយអំពី50+1នឹងទៀតទៅហើយដោយសារតែគណៈបកកាន់អំណាចមិនត្រូវការសម្លេងនឹងទៀតទេព្រោះយកដាច់អស់ទៅហើយលោកបណ្ឌិតខ្ញុំសូមស្លេះលោកបណ្ឌិតប៉ុណ្ណេះខ្ញុំចង់ជម្រាបទៅលោកបណ្ឌិតមាននេះបន្តិចវិញព្រោះដោយសារតែលោកបណ្ឌិតមាននេះក៏ដូចជាលោកបណ្ឌិតរៀងរាល់ទីដែរនៅស្រុកខ្មែរហ្នឹងគឺរាល់អាណត្តិនេះតើសម្រាប់អាណត្តិទី5ដែលកន្លងផុតទៅនេះគឺរដ្ឋាភិបាលដែលឬក៏របបដែលដឹកនាំដោយលោកហ៊ុនសែននេះគឺមានចំណុចអ្វីខ្លះដែលគិតថានៅបន្សល់ដែលមិនទាន់បានធ្វើទៅតាមការសន្យារបស់ខ្លួនដែលធ្លាប់បានសន្យាមុនបោះឆ្នោតលោកបណ្ឌិតបាទបាទខ្ញុំសំឡឹងមើលទៅគឺដូចជាការបកស្រាយឬសម្បត្តិឃ្លីអីយើងឃើញថាមិនព័ន្ធបានបកស្រាយរួចនៅឡើយទេនៅក្នុងកន្លែងនេះណាហើយចឹងបងយើងនៅតែឃើញមានការតវ៉ារបស់ពលរដ្ឋបាទហើយទីទីទៀតយើងឃើញមាននៅក្នុងឆ្នាំនេះរដ្ឋាភិបាលបានធ្វើបាននៅហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់អីច្រើនប៉ុន្តែតាមការសង្កេតរបស់ខ្ញុំខូចវិញតែច្រើនដែរបាទហើយផ្លូវនៅតាមជំនបត្តិមួយចំនួនច្រើនយើងឃើញនៅឆ្នាំនេះគឺខូចច្រើនមែនទែនបាទហើយក៏ថានេះវាមិនមែនទៅមកពីរដ្ឋាភិបាលទេវាអាចមកពីគុណភាពផ្លូវធ្វើវាមិនល្អផងក៏ប៉ុន្តែដោយសារព្រៀងឆ្នាំនេះគឺអត់មានខែប្រាំងខែផ្សាទេគឺវាល្អបានទេយើងឃើញនៅតាមជំនបត្តិទីក្រានក្នុងខេត្តហ្នឹងគឺខូចច្រើនបាទខូចច្រើនមែនទែនបាទហើយរឿងដែលមួយទៀតដែលរដ្ឋាភិបាលបាននិយាយម្ដងហើយម្ដងទៀតប្រតែនៅធ្វើមិនទាន់បានគឺការបំណាយជំនួយប្រព័ន្ធសុខាភិបាលហ្នឹងគឺវាឃើញថាម្ដងក្នុងទីឆ្នាំក្រោយនេះប្រព័ន្ធសុខាភិបាលនៅជាយើងថាដូចជាកាន់តែបង្ហាញនៅតាមសុខភាពទីមហាជនកាន់តែខ្លាំងឡើងខ្លាំងឡើងបាទហើយបានតាមដែរជំនួយដែរដែលយើងឃើញថារដ្ឋាភិបាលមិនអាចធ្វើបាននៅក្នុងអាណត្តិកន្លងទៅនេះគឺការរក្សានៅឯកវិទ្យាភាពរវាងយន្តការរដ្ឋទាំង3គឺស្ថាប័នរដ្ឋទាំង3នៅខាងលើហ្នឹងគឺពិសេសគឺសុខារដ្ឋាភិបាលហើយនិងប្រព័ន្ធសុខាហ្នឹងគឺច្បាស់ខ្ញុំនៅទៅគឺរដ្ឋាភិបាលអត់អាចកំណត់ចំនួនមិនបានគឺយើងឃើញថាស្ថាប័នទាំង3នេះដូចជាគឺការរួមគ្នាហើយមិនមានសំខាន់ដោយឯកជនភាពណាមួយនេះគឺការទទួលរបស់ខ្ញុំហ្នឹងបាទគឺមានសំខាន់ដោយជំនួយរបស់យើងបាទលោកបណ្ឌិតមាននេះខ្ញុំសូមអធិស្ឋានដោយសារតែសម្លេងខ្សែទូរស័ព្ទយើងនឹងមានភាពដូចជាខ្សោយខ្លាំងលោកបណ្ឌិតយើងខ្ញុំនឹងផ្ដាច់លោកហើយនឹងតាក់ទងទៅលោកវិញភ្លាមដើម្បីឲ្យយើងបានសម្លេងច្បាស់ជាងនឹងសូមអធិស្ឋានហើយក្នុងឱកាសនេះខ្ញុំឆ្លៀតងាកបន្តិចមកលោកបណ្ឌិតហៀងរិទ្ធីវិញលោកបណ្ឌិតហៀងរិទ្ធីមិញលោកបានជ្រាបប្រសាសន៍របស់លោកបណ្ឌិតមាននេះខ្លះទៅហើយតាក់ទងជាមួយនឹងភាពឆក់ល្វីឬក៏ការដែលមិនអាចធ្វើបានទៅតាមការសន្យារបស់ខ្លួននៅក្នុងអាណត្តិទី5កន្លងទៅនេះគឺជាពិសេសតកតជាមួយនឹងការកែតម្រង់ផ្នែកយុតិធម៌និងប្រព័ន្ធតឡាការលោកបដិទ្ធផ្នែកយុតិធម៌និងប្រព័ន្ធតឡាការនេះបើសិនជាការយល់ឃើញរបស់លោកបដិទ្ធហ្នឹងយល់ស្របគ្នាជាមួយនឹងលោកបដិទ្ធមាសនេះដែរឬក៏យ៉ាងណាហើយបើយល់ស្របហ្នឹងតើកត្តាអ្វីខ្លះដែលនាំឲ្យប្រព័ន្ធយុតិធម៌ពិបាកនឹងកែឲ្យមានកែតម្រង់ឲ្យបានល្អស៊ីជម្រៅបាទសូមជើញបាទអរគុណដែលបានតាមចំនួនល្អដែលពាក់ព័ន្ធទៅវិស័យយុតិធម៌នៅក្នុងគណៈកម្មាធិការយើងការពិតរឿងចំណុចនេះខ្ញុំក៏ធ្លាប់អធិប្បាយច្រើនឆ្នាំមកហើយគឺយើងឃើញថាពាក់ព័ន្ធនឹងការកម្លែតម្រង់ប្រព័ន្ធយុតិធម៌នេះយើងឃើញថាវាអត់មានសន្តិជំរឿនវាអត់មានឃើញប្រសិទ្ធភាពត្រង់ចំណុចថាទី1ច្បាប់ស្តីពីការរៀបចំអង្គការតឡាការការប្រសិទ្ធទៅអង្គការតឡាការទី2ច្បាប់ស្តីពីលក្ខន្តិកៈដែលទីកៅក្រមនិងព្រះរាជអាជ្ញា
ไอ้ฉบับในปีอดอมกรมประธานในอาวิสากรมยึดเครื่องฉบับอย่างใบนี้คือขาผมเรียนในคลองเมตรานามวยบานใจเป็นงัดเอาชาติอัมพีวิสมะเพียรวิสมะเพียรนี่จองสำนักข้ามันมีที่ไปกันไล่ปฏิเสธเรียงชาวกรมแต่ที่อันยานก็คอยมันเปียกป้อนเป็นมันเมกาแต่หน้าตาอยู่ใบนามวยเอาไอ้มวยที่อัดเคยเรียนแก่อาตากันจับขัดกาสวายาปีจิมปืนดาจับปากกาต้องมาเต็มปีกระซุ่มยึดท่อจังจินนักอ้อนี่ยืนจองเหมือนเชียร์คาตุลาการมันอาจจะจิตปานจังเบยืนเยติกาจันนักกาเราขนมจันกาสังกุมตัวเรื่องใครหนุ่มหนุ่มหยุดตุ้ยตัวหนึ่งเมตรามาลอยมาไทยสมบัยจ้ามาเมตรามาลอยมาไทยสมบูรณ์จ้าในแต่เงินใจมองราคาทำนุ่งท้าเจ้ากล้อมตรึงสำหรับจิตใจประกอบเราจะเป็นตามพอจิตเนี้ยในภาพแต่เมียนติดทองเมียนหายอ้อสิจิตจิตความใครนี่ก็จองอ้อสิจิตจิตความได้เจ้ากล้อมตลาดจ้ามันแม่นก็เป็นจุดจนจุดเต็งนี่คือจุดจุดหมายปัจจัยอ่ะบริษัทก็มันไอ้สิ่งนี้ก็วิ่งมีกับฟองใส่เงี้ยมันเป็นฟองสำนึกเบ็ดปลาในคาถาแต่คนมันใจคาเบียมันพิจารณาไล่คาองค์การตลาดการไอ้สิ่งนี้มันมีเจ้าฟองตัวหนึ่งองค์การอีกเจ้าฟังยักษ์อีกเจ้าก็สามารถน่าจะลุกย้อนมาหรือถึงเนี่ยคมหน้าหายประกอบมีที่บ้านสไลด์นั่งเจ้ากรมมือถึงนู้นก็ควักสไลด์ยืนท้อได้ปัจจัยมาปีตะกอนที่บ้านนั่งอยู่อดกอนฟื้นกับหลังร้องมาละอ้อเจ้าเลี้ยคาคาก็ดาวนั้นมีอะไรก็อ่านบ้างละใครจะออกตั้งแต่ที่เด็กปอนใจยังก้อนเยอะเด็กปอนยังใจยังจะทำมีแนะนำเป็นลุยคือชนะเตยนาลาเนี่ยท้องคือชนะเตยรีไอเนี่ยกรอปจีบรถคลายสมัยตามจนบอสขาดกรองแล้วก็เนี่ยกรอปจะใครหนึ่งเราอาจจะรอยังก้อสำหรับผู้ร้ายอันตรายเนี่ยตั้งแต่เมื่อกี้เด็กปอนจะเรื่องการในการคือปฏิกรรมการมันสำหรับหรือเซ็งก็ทำเจ้ากรมก็กดจองตัวแต่กดจองอันนี้จึงทอไรปัญไตมาปีเออกระไรก็ฉบับนั้นเหมือนเรียนฉบับนามุ่ยกาปีกดไอซีนจังให้วิทักในกรมเปรียบปอนนั่งแหละองการอิเตปัญญาอิเตกรามไอนั่งเนี่ยต้มยาบังกอบปานจังให้กระไรนี่ก็เจ้ากรมก็เออเหมือนปานโดนต่อบ่มน้องเนี่ยแต่กรอจองมาเหมือนนั่งเรื่องเปรียบปอนมันตายยึดปอนถึงกุ้มยังเคยทำเหมือนตอนเรียนและกันนะเอาท่ามันชุกเจยเด็กหลายนี่เราจะแปะในเรื่องจ้างตอนเด็กตามยื่นในเรื่องทำไมเยอะนะตาอ่านนักไม่กลายเป็นการรัฐบาลร้ายช้าวิอัชรอได้หรือยังจำมือดอกมีเดียนัดเอาคนลงบันทึกยื่นต่างคนนี้กับรองจำโดยคนนี้จังได้ส้มเงี่ยมาลูกบันทึกเมียนี่เป็นแต่ยื่นผิวบานแต่หายลงบันทึกเมียนี่เหมือนมีภาษาแต่ต้องจมูกหนึ่งภายในยุติทว่ามวยหายภายในให้ทารจนาสมปอนเพลย์ทนอลได้ไอเมียนปัญหาดอยอันเลือดดอยกันไหลนู่หายก็ลูกบันทึกตามเมียนจมูกไอเซนจิตได้ในขนมอ่านนัดตีปรามกันลองเตอร์ได้ลุนยูรัมไตรฮอนซานบานปราบไอทายดอกไอชโลกันเจาะนั่งตาไอ้หนึ่งนี่นั่งบานดอกขัดไอ้คลาตายบานประสบปีปนาเบนต่อตะเทียบบ่าหลายยังเคยมีคาพิปัสสาลางได้ในทางดีไซน์ของเราเซวากัมโปรอดโดยยืนดีไซน์ตกเทียบหายหนึ่งดีไซน์เอาปรุงไว้ยังเป็นทับบานเปิดบานการสมกมักกับมรดกกับปนแต่สำหรับดีไซน์ตกทับบานที่ยังเมื่อเคยในแต่เมียนเพียบง่ายในเราได้บอกสักอย่างเพียบที่ต้องตาในประกอบสภาพอิบาลนองปฏิเสธทางหายสัญญาสำคัญลุกคือยังได้แต่สังเกตคือจางเนี่ยดักนองทำไมจางโฟรอดทำไมนั่นแต่กินเนี่ยมีเลยได้แต่กินจูนเลยรอบร้อยเลียนตัวละนำมาชนะไม่เจอแต่เอาตามไปเชียบาสิ่งนี้ในบ่อเซบานจังในช่วงนั้นคือหนึ่งแม้จะโฟรอดได้แต่ยึดครอบมือครอบจากนั้นส่งไปแต่สมกรทับิบาลเป็นมีสิ่งนี้ก็ก็อันนั้นคงครอบได้บานฉันสำนึกที่เกี่ยวกับปัญหาในเพียบเหมือนตอนตกจากโดนไอจะเลยต่อความสว่างมันคงครอบบานนี่คือเรื่องมวยแต่ละสำคัญแต่ยืนเป็นความเคยทายืนอัตรานบานเพียงแต่ดาวต่อลายมวยแต่ละไอจะพูดจะเชื่อที่มวยนี้จะเป็นคิดทางบานบานนี่คือเรื่องสำคัญแต่บาทอคุณลูกบดัดยังนึงมีเรื่องนึงชราติดกับปัญไตขยมสมสแลนติดได้สายยังมีเนี่ยคอลโจลเหมือนเนี่ยหายคือลูกพอลลี่ลูกพอลลี่ยังมีลูกบดัดเฮียงระทีหนึ่งลูกบดัดมีนี้ในสายตุรศัพท์นี้ได้ลูกอายตังชีสมนัวหรือกอบบัญชีมาเตะยังไม่กับบ้านนะสมเชิงบาทบ้านพอคุณชราติดเชียร์ตำบงสมครบดอลลูกบดัดทั้งสี่พร้อมให้ทั้งลูกวิธีต่อหางสี่สไลด์พร้อมขยมไ
បាទលោកផាលីសំជើញបាទលោកហៅបាទបានជើញលោកផាលីយើងឮលោកហើយលោកជើញអាយើងដាច់លោកផាលីបាត់ទៅហើយព្រោះមានការរអាក់រអួលបន្តិចមិនដាក់មិនទាន់បានទទួលសំណួររបស់លោកផាលីនៅឡើយទេតែទោះជាយ៉ាងនេះក្តីយើងឃើញថាអាណត្តិចាស់នេះកន្លងផុតទៅហើយឥឡូវយើងនិយាយអំពីអ្វីដែលជាអាណត្តិថ្មីទៅវិញម្ដងលោកបណ្ឌិតទាំងពីរក៏ខ្ញុំចង់តបពីលោកបណ្ឌិតមាសនេះអញ្ចឹងខាងបច្ចេកទេសប្រាប់ថាខាងលោកផាលីដូចជាមិនតាន់ទៅណាឆ្ងាយទេលោកផាលីបើសិនជាលោកលឺខ្ញុំសូមមានប្រសាសន៍មួយម៉ាត់ពីរទៀតមកបាទបាទយើងអធិស្ឋានដោយសារតែរអាក់រអួលប្រហែលមកមេឃភ្លៀងក៏មិនដឹងព្រោះនៅនេះមានមេឃរៀងសន្ទុំខ្លាំងលោកបណ្ឌិតមាសនេះឥឡូវនិយាយអំពីផលវិបាកនៃឬក៏អ្វីដែលជាអនាគតរបស់ប្រទេសកម្ពុជាចាប់ពីចំណុចនេះទៅព្រោះការបោះឆ្នោតគឺបានចប់សព្វគ្រប់ទៅហើយទោះជាមានការរិះគន់ការថ្កោលទោសអីយ៉ាងណាក៏ដោយចុះគឺអ្វីដែលបានរៀបចំនោះគឺវាចប់ត្រឹមហ្នឹងទៅហើយពីថ្ងៃទី29ហ្នឹងហើយខាងលោកហ៊ុនសែនក៏តាំងចិត្តថាត្រូវតែមានះនឹងធ្វើរដ្ឋាភិបាលឯកបៈនេះទៅហើយតើរបបថ្មីមួយដែលមានតែបៈមួយនៅក្នុងការកាន់អំណាចបែបនេះនឹងមានជួបនឹងផលវិបាកអ្វីខ្លះទាំងជាតិទាំងអន្តរជាតិលោកបណ្ឌិតបាទតាមការប្រមាលមើលលោកបណ្ឌិតមាសនេះមុនបាទបាទអានេះយើងនិយាយនេះនៅក្នុងផ្លូវទី2បាទផ្លូវទី1គឺផ្លូវថាតើរដ្ឋាភិបាលថ្មីនេះនឹងត្រូវបានទទួលស្គាល់ពីអន្តរជាតិបានកម្រិតណាបាទប៉ុន្តែអ្វីដែលយើងស្ទឹងមកដល់ពេលនេះកំណត់ជាការមិនទទួលស្គាល់មានច្រើនជាងនេះដែលយើងតាមដានមើលក៏ប៉ុន្តែនៅក្នុងបើសិនជារដ្ឋាភិបាលនេះត្រូវបានទទួលស្គាល់ពីបើយើងមើលទៅសម្រាប់រដ្ឋាភិបាលមួយដែលមានឯកបកនេះមិនមែនបានទេថាឯកបកនេះมันអាចដឹកនាំប្រទេសបានទេយើងឃើញប្រទេសវៀតណាមប្រទេសចិនហើយពិសេសប្រទេសកុម្មុយនីសនេះក៏គេដឹកនាំដោយឯកបកដែរក៏ប៉ុន្តែនៅក្នុងប្រព័ន្ធរបស់ប្រទេសដែលមានឯកបកនេះគឺគេនៅរក្សាស្ថិរភាពបានដោយមិនឲ្យមានបញ្ហាជំរងចម្រាស់កើតឡើងនេះគឺការរក្សានៅឯករាជ្យភាពនៃសហបានធំធំទាំង3ខាងលើតែថាដល់ឯករាជ្យភាពប្រកាសទៅឲ្យស្ថាប័នទាំង3ដើម្បីឲ្យស្ថាប័នទាំង3នេះដើរតួក្នុងការជួយមើលគ្នាទៅវិញទៅមកដើម្បីកុំឲ្យស្ថាប័នណាមួយនឹងទៅធ្វើអីស្រេចតែមួយចិត្តបាទវិជារដ្ឋាភិបាលទៅរដ្ឋាភិបាលមិនអាចធ្វើអីកើតស្រេចមួយចិត្តបើមិនជាសភាជាមិនអនុម័តបាទឬក៏សភានិងរដ្ឋាភិបាលក៏មិនអាចធ្វើអីស្រេចចិត្តដែរបើមិនជាវាខុសអំពីផ្លូវច្បាប់ដែលប្រព័ន្ធតឡាការប្រព័ន្ធយុតិធម៌គេត្រូវតែចាត់វិធានការបាទបាទអញ្ចឹងអានឹងបានឯកបៈនឹងវាអាចធ្វើទៅវាមានន័យសម្រាប់ប្រជាជាតិក៏ប៉ុន្តែអ្វីដែលយើងជួយបារម្ភវាខ្លាចលើសម្បុកច្បាប់ទៅរាល់ថ្ងៃយើងឃើញថាស្ថាប័នទាំង3នឹងជាឯករាជ្យភាពនេះមិនច្បាស់លាស់ទេបានដូចច្បុកច្បាប់គ្នាបាទអញ្ចឹងអាទៅនឹងគឺវានឹងអាចកើតរឿងច្រើនបាទរឿងច្រើននោះដូចជាស្អីបាទឧទាហរណ៍ដូចជាការនាំវាបង្កើតច្បាប់សម្រាប់ការពារតែក្រុមគ្នាឯងឬបាក់ពួកគ្នាឯងខ្ញុំនិយាយនេះមិនមែនសំដៅទៅលើរឿងរបស់ស្រុកខ្មែរទេប៉ុន្តែរឿងដែលកើតឡើងនៅក្នុងប្រទេសដទៃបាទដូចជាមាតុសភាអញ្ចឹងបើសភាមានបាក់ជាមួយដល់អញ្ចឹងថាណានាំវាបង្កើតច្បាប់អីមកគឺត្រូវតែសុខនៅក្នុងណាមួយដើម្បីការពារក្រុមខ្លួនឯងការពារបាក់ខ្លួនឯងហ្នឹងកុំឲ្យជាប់ម្ទាក់ទៅបាទហ្នឹងទី1ទី2ទៀតគឺវានឹងអាចនាំជាតិទៅរកការអនុម័តអ្វីផ្សេងផ្សេងដូចជាការប្រើប្រាស់ធនធានធម្មជាតិឬប្រើប្រាស់ធនធានរបស់រដ្ឋអីនេះខុសត្រឹមខុសច្បាប់ខុសនេះអញ្ចឹងទៅធ្វើឲ្យដូចជានៅក្នុងប្រទេសខ្លះគេឃើញថាដោយសារតែអំណាចឯងនៅលើបាក់តែមួយអញ្ចឹងបាក់នឹងគឺអាចសម្រាប់យកធនធានធម្មជាតិព្រៃឯងដែលបូមបាននឹងយកទៅគឺមិនបានយកទៅព្រោះការអភិវឌ្ឍប្រទេសជាតិទេបែរជាយកទៅទិញតែគ្រឿងអាវុធអីៗសម្រាប់យកមកការពារតែខ្លួនឬក៏ការពារតែបាក់របស់ខ្លួនឯងបាទនេះនៅក្នុងប្រទេសអាហ្វ្រិកមួយចំនួនគឺកំពុងតែមានបញ្ហានឹងបាទអានេះជារឿងមួយដែលគេថាយើងនេះហើយបើសិនជាស្ថាប័ន3ខាងលើនេះมันមានភាពឯករាជ្យទេនោះហើយស្ថិតនៅក្រោមការញាក់របស់អ្នកដឹកនាំវិញនឹងវានឹងអាចរបបផ្ដាច់ការនឹងមានចូលមកណានៅក្នុងស្ថានភាពដែលមានតែមានឯកបៈនោះណាបាទបាទអញ្ចឹងបច្ចៈមកវិញគឺមិនមែនបានន័យថាឯកបៈនឹងមិនអាចដឹកនាំប្រទេសបានទេក៏ប៉ុន្តែនៅក្នុងលក្ខខណ្ឌបើសិនជាយើងស្ថាប័នខាងលើនឹងគេបំពេញទូទៅឯករាជ្យបាទ
បាទសូមសួរនៅនេះឃ្លានខ្លាំងបាទអរគុណលោកបណ្ឌិតតាមពិតតែយើងបាទយើងស្ដាប់លោកលឺច្បាស់គាត់តែលឺសំឡេងទឹកភ្លៀងនៅពីខាងក្រោយនឹងបែបធម្មជាតិដែរឥឡូវខ្ញុំងាកទៅលោកបណ្ឌិតសំទោសអ្នកខលចូលរបស់យើងម្នាក់ឈ្មោះលោកហុកវិជាលោកហុកវិជាលោកអញ្ជើញបាទយើងមានវាគ្មិនលោកហៀងរទ្ធីលោកបណ្ឌិតហៀងរទ្ធីនិងលោកបណ្ឌិតមាសនីបាទនៅក្នុងកម្មវិធីយើងនេះបាទបាទខ្ញុំនិយាយសួរបាទមើលមើលមើលបងលឺបាទលឺលឺសំជើញបាទខ្ញុំនិយាយសួរបាទខ្ញុំនិយាយសួរអឺក្រៅពីទូទៅទៅហើយខ្ញុំនិយាយសួរវាខ្ញុំមកពីអឺខ្ញុំចង់សួរជំនួសមួយបានបាទជើងជើងបាទជើងបាទឡូឡូបាទតែយើងមានតាការបោះឆ្នោតតាការបោះឆ្នោតនៅកម្ពុជានេះតាអន្តរជាតិគេទទួលស្គាល់ជាផ្លូវការបាទហើយចូលមកជំនួសរបស់ប៉ាអន្តរជាតិមែនអាចមានជំនាញមកលើកម្ពុជាអាចមានសិទ្ធិទៅបាទទៅជំនួសហ្នឹងអរគុណអរគុណច្រើនណាស់លោកមិនបានតាំងទៅជាសំណួរណាទៅជាប្រកាសទេឥឡូវដោយសារតែលោកបណ្ឌិតហៀងរទ្ធីនៅនេះខ្ញុំចង់សួរលោកបណ្ឌិតហៀងរទ្ធីមើលថាលោកឆ្លើយយ៉ាងម៉េចទៅនឹងសំណួររបស់លោកហុកវិជាបាទសូមជើញបាទអរគុណខ្ញុំក្រណាបញ្ជាក់ជូននេះថាឥឡូវឆ្លើយជាមួយចាក់តិចដោយសារខ្ញុំទីងក្រាហ្វិកទី23មហាសភា6ប៉ុន្តែឥឡូវនេះយើងចូលដល់ដំណាក់កាលអ្វីគ្រប់យ៉ាងវាដល់ដំណាក់កាលមកនេះហើយអញ្ចឹងហើយការឯកបៈនេះវាការឯកបៈនេះគឺបានប្រាប់ថាមកពីការបោះឆ្នោតនោះមានពហុបៈបៈនោះដល់20ហើយឥឡូវមានការឈ្នះឆ្នោតហើយអញ្ចឹងគណៈបរិយាជនជាអ្នកឈ្នះឆ្នោតដោយគេហៅថាជាលក្ខណៈឯកច្ឆន្ទដូចយ៉ាងគឺតែទៅជាបៈមួយឈ្នះទៅហើយបកការប្រកួតប្រជែងនេះវាឆ្លងផុតមកដល់ពេលដឹកនាំនៅទៅថ្ងៃខាងមុខនោះយើងចង់និយាយពីពាក់ព័ន្ធទៅនឹងថាតើគេមានការដឹកនាំនឹងល្អឬក៏មិនល្អគឺយើងងាកមើលលក្ខណៈថាអភិបាលកិច្ចល្អវិញយើងមើលឃើញតែនៅក្នុងរចនាសម្ព័ន្ធព្រះបានដូចជាយើងធ្វើនិយាយអំពីថាអង្គការនីតិបញ្ញត្តិនីតិប្រតិបត្តិអំណាចតុលាការ3នេះគឺជាអង្គការមួយដែលហៅដល់ហើយយើងងាកមើលប្រព័ន្ធមជ្ឈការប្រព័ន្ធមជ្ឈការគឺយើងគេចោលកំណៅថាទីចាក់ទីឆ្នាក់គណៈរដ្ឋមន្ត្រីរាជរដ្ឋាភិបាលសមាជិករាជរដ្ឋាភិបាលឡើងទៅគេឲ្យឈ្មោះថាប្រព័ន្ធមជ្ឈការអំណាចកណ្ដាលហើយដល់អញ្ចឹងទៅគឺថាតើប្រព័ន្ធមជ្ឈការនោះគឺអនុវត្តទៅតាមប្រពៃតាមស្តង់ដារច្បាប់រដ្ឋធម្មនុញ្ញដែរទីគួរច្បាប់រដ្ឋធម្មនុញ្ញនេះបានដកស្រង់ចេញពីធម្មនុញ្ញអង្គការសហប្រជាជាតិបានដកស្រង់ចេញពីកិច្ចការសញ្ញាអនុសញ្ញាសេចក្តីប្រកាសជាតិកោត្រូវពីទីមនុស្សរបស់អង្គការសហប្រជាជាតិវាអត់ខ្លីទៅវាកើតចេញពីប្រទេសកម្ពុជាដែលមានវិរិទ្ធិនិចកម្ពុជាទី2នេះគឺថាវាកើតចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសណែនេះចេះអញ្ចឹងហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីសក៏មានអត្ថបទទៅក្នុងនេះជាច្រើនអញ្ចឹងយើងគួរថាការអនុវត្តនៅថ្ងៃខាងមុខនោះវាតើវាត្រឹមត្រូវដែរឬទេវាស្របនឹងស្តង់ដារដែរឬទេហើយជាពិសេសប្រទេសកម្ពុជាគឺជាសមាជិករបស់អង្គការសហប្រជាជាតិចឹងអង្គការសហជីពគេនៅតែតាមខ្លំមើលថាតើយើងអនុវត្តត្រឹមត្រូវដូចអ្វីដែលយើងព្រមព្រៀងកាលពីឆ្នាំ91ដែរទេនេះគឺចំណុចទី1ចំណុចទី2ឆ្លើយតបនឹងសំណួររបស់ណាលោកជួមកអំបញ្ញមិញនេះគឺថាតើអង្គការសហជីពទទួលស្គាល់ដែរទេចឹងយើងឃើញការបោះឆ្នោតមុនពេលបោះឆ្នោតរហូតដល់បច្ចុប្បន្ននៅទីក្រុងកាប្រាដូចជានៅប្រទេសអាមេរិកបារាំងអង់គ្លេសតែជាសមាជិកអង្គការសហជីពដែរហើយក៏ជាក្រុមសមាជិកណែពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងក្រុងប៉ារីសផងដែរថាបច្ចុប្បន្ននេះគឺអត់ស្ថាយភាពទេប៉ុន្តែមានប្រទេសមួយចំនួននៅក្នុង block ខាងកុំមុនីនេះទៅក្នុងអាស៊ីនេះគេបានចូលប្រទេសការគេថាត្រឹមត្រូវអញ្ចឹងយើងចង់និយាយថាអំពីហេតុផលទៅខាងខាងថ្ងៃខាងមុខតើមានអ្វីខ្លះដែលមករាំងស្ទះដល់ដំណើរការការរៀបចំរដ្ឋាភិបាលដែរចំណុចទី1ខ្ញុំគិតគ្មានអ្វីដែលមករាំងស្ទះដំណើរការនៃការរៀបចំបន្តនៃការសាធិថ្មីឬក៏បន្តនៃកិច្ចការបន្តប្រកាសសុពលភាពហើយបង្កើតរដ្ឋាភិបាលថ្មីគឺអត់មានអ្វីរាំងស្ទះទេប៉ុន្តែពាក់ព័ន្ធនឹងសន្តិកម្មនេះវាជាទឹកបោះនៃប្រទេសអាមេរិកបារាំងអង់គ្លេសនិងសហគមន៍អឺរ៉ុបទេហើយរីឯការអនុវត្តគឺថាទលូនល្អតែទេតែពាក់ព័ន្ធតែយុទ្ធសាស្ត្រហ្នឹងតើដំណើរនៃសន្តិភាពហ្នឹងវាបាត់បង់ដែរទេខ្ញុំថាមិនមែនទេគឺនៅតែដំណើរនៃសន្តិភាពដំណើរភាពមានទោសចំពោះអ្នកដែលមានអំណាច
ប្រតិកខជាប៉ុនអំពើពុករលួយក្តីចំពោះប្រព័ន្ធនៃការរំលោភមនុស្សការសម្បត្តិមនុស្សក្តីខ្ញុំមិនមានសង្ឃឹមថាអាចធ្វើទៅបានល្អទេព្រោះរយៈការកន្លងមករហូតបច្ចុប្បន្នទាំងកិច្ចព្រមព្រៀងក្រុងប៉ារីសរហូតដល់បច្ចុប្បន្ននេះជាង20ឆ្នាំហើយអញ្ចឹងឃើញថាពុំមានអ្វីដែលហៅថាឲ្យបាទបាទលោកបណ្ឌិតហៀងរទ្ធីយើងដាច់ខ្សែទូរសាពឲ្យថ្ងៃនេះយើងមានភាពរអាក់រអួលបន្តិចពីប្រទេសកម្ពុជាដោយសារលោកបណ្ឌិតមាសនីឯណោះក៏លោកភ្លៀងខ្លាំងសម្បើមណាស់ហើយក៏មិនអាចភ្ជាប់ខ្សែទូរសាពរបស់លោកបានទេហើយសូមអធិស្ឋានលោកនាងដែលកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីដែលផ្សាយផ្ទាល់ពីរដ្ឋធានី Washington នេះផងចុះដោយសារប្រព័ន្ធរអាក់រអួលតែទោះជាយ៉ាងនេះក្តីលោកបណ្ឌិតបាញ់មិញនេះបានរៀបរាប់ហើយតតងជាមួយនឹងភាពមិនច្បាស់លាស់ទៅអនាគតនៃតកតងជាមួយនឹងបញ្ហាខាងប្រទេសកម្ពុជាយើងដែលមានការបោះឆ្នោតមួយដែលមានតែបាក់មកខាងជាប់ឆ្នោតទាំងអស់យកទាំងអស់ដូច្នេះឥឡូវនេះដោយសារយើងនៅខ្សែទូរសាពនេះមានអ្នកខលមកពីស្រុកខ្មែរដែរហើយយើងនឹងព្យាយាមតកតងទៅលោកបណ្ឌិតទៀតសូរិយាបុត្រមកពីខេត្តសៀមរាបសូរិយាបុត្រសូមអញ្ជើញបាទលោកសូរិយាបុត្របាទជាបឋមសូមជំរាបសួរលោកវិទ្យករស៊ីស្រីព្រមទាំងជំរាបសួរលោកពូបណ្ឌិតហៀងរទ្ធីនិងលោកពូបណ្ឌិតមាសនីហើយនិងជំរាបសួរបងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលជាមិត្តអ្នកស្ដាប់នៃអស៊ីស្រីយើងដែលតកតងទៅនឹងប្រធានបទយើងដែលស្ដីអំពីរដ្ឋាភិបាលចាំផ្ទះឬក៏រដ្ឋាភិបាលឯកបកតកតងនឹងចំណុចនេះយើងចង់ពិភាក្សានៅក្នុងចំណុចទី1លំអិតសំខាន់នោះគឺរដ្ឋធម្មនុញ្ញខ្មែរដែលចែងអំពីសេរីពហុបកដូច្នោះបើឧទាហរណ៍ថារដ្ឋាភិបាលដំណើរការដោយឯកបកនោះយើងនឹងឃើញដោយជាក់ស្ដែងថាដំណើរការដោយខុសនឹងរដ្ឋធម្មនុញ្ញនៅក្នុងជាតិរបស់យើងតែម្ដងចំណុចទី2គឺយើងចង់និយាយអំពីបញ្ហាដែលអ្នកដឹកនាំនយោបាយរបស់ខ្មែរយើងភាគច្រើនគឺគាត់តែងតែយកលៀបសការៈមុនស័ក្តិធំដោយយើងឃើញប្រទេសខ្មែរតូចប៉ុន្តែមានបាក់ដល់មុនដល់20ប៉ុន្តែសហរដ្ឋអាមេរិកប្រទេសធំ50រដ្ឋជាងហើយរដ្ឋមួយមួយធំជាងប្រទេសខ្មែរតែគេមានបាក់តែ2ទេអញ្ចឹងអ្នកស្នេហាជាតិឬអ្នកស្រឡាញ់ជាតិរបស់គេគេមិនដណ្ដើមគ្នាដើម្បីយកអំណាចគឺដើម្បីជាតិគេពិតប្រកបមិនមែនគ្រាន់តែបបោមាត់អញ្ចឹងយើងចង់ឈ្មោះទៅចំណុចបន្ទាប់ចង់ពិភាក្សាជាមួយលោកបណ្ឌិតអំពី3ដុល្លារក្រុងប៉ារីសពីព្រោះនៅពេលដែលយើងចង់ជួយនៅប្រជានរេសខ្មែរយើងឃើញថាលទ្ធិដែលបដិការគឺគេធ្វើឲ្យស្រេចចិត្តអញ្ចឹងដើម្បីនឹងដោះស្រាយបានតលតែអន្តរជាតិអញ្ចឹងអន្តរជាតិគឺ23ដុល្លារក្រុងប៉ារីសនោះហត្ថលេខីទាំងអស់នោះតែយើងត្រូវប្រើវិធីណាដើម្បីឆ្កឹះឬបំផុសទៅកាន់ហត្ថលេខីដែលមានប្រទេសបារាំងហើយនិងឥណ្ឌូនេស៊ីហើយនិងប្រទេសទាំងជប៉ុនទាំងអាមេរិកជាច្រើនទាំងបារាំងអីនោះហើយធ្វើម៉េចដើម្បីឲ្យគាត់ចាប់អារម្មណ៍ហើយដោះស្រាយឲ្យឃើញតនហេតុការបាទឲ្យតនហេតុការទៅដល់ប្រជានរាជខ្មែរពីព្រោះគាត់រងចាំក្រោយការបោះឆ្នោត93មកគឺអ្វីដែលប្រជាពលរដ្ឋខ្មែរឬប្រជានរាជខ្មែរបោះឆ្នោតចង់បានលទ្ធិវិជាធិបតេយ្យប៉ុន្តែគ្រាន់តែចង់នៅក្នុងបំណងក្នុងចិត្តប៉ុន្តែមិនបានសម្រេចជោគជ័យអញ្ចឹងអ្វីដែលសង្ឃឹមគឺហត្ថលេខីហើយហេតុអ្វីបានជាមកដល់ថ្ងៃនេះហើយហត្ថលេខីនោះគាត់នៅតែមិនស្ទុះស្ទាមិនផុសផុលដើម្បីយកអកិច្ចសន្យាក្រុងប៉ារីសនោះមកអនុវត្តមកជួយដល់ខ្មែរយើងបាទនេះជាចំណុចត្រូវភាសានៅក្នុងទឹកមូលនេះបាទសូមអរគុណបាទលោកសូរិយាបុត្រពីខេត្តសៀមរាបឥឡូវដោយសារតែពេលវេលាយើងខ្លីសូមភ្ជាប់ caller ម្នាក់ទៀតដើម្បីឲ្យលោកបណ្ឌិតហៀងរិទ្ធីឆ្លើយរួមតែម្ដងលោករាវុធបាទសូមអញ្ជើញតែម្ដងទៅជុំគ្នាហើយនឹងតាំងសំណួរនេះទៅលោកបណ្ឌិតហៀងរិទ្ធីបាទជំរាបសួរបាទជំរាបសួរបណ្ឌិតទាំងពីរហើយជំរាបសួរលោកពីសាការ្យាផងខ្ញុំមានសំណួរខ្លីខ្ញុំចង់សួរលោកបណ្ឌិតទាំងពីរលោកបណ្ឌិតអ្នកណាក៏បានដែរអាចឆ្លើយបានតែឆ្លើយចំបាទបាទគឺសំណួរខ្ញុំចង់សួរថាកម្ពុជាយើងបើសិនជាទៅអនាគតទៅអាចមានទង់ជាតិ3ហ៎លោកបណ្ឌិតសូមឆ្លើយអាចមានទង់ជាតិ3គឺទី1ទង់ជាតិចិនហើយយើងជួនទៅកម្ពុជាអាចមានទេសុំតែប៉ុណ្ណឹងបាទអរគុណច្រើនលោករាវុធបាទឥឡូវលោកបណ្ឌិតហៀងរទ្ធីយើងនៅសល់ពេលតែ2នាទីកន្លះទេសូមលោកសរុបទាំងសំណួររបស់លោកណែពីសៀមរាបសូរិយាបុត្រហើយនិងលោករាវុធបាទសូមជើញបាទតែមុននឹងឆ្លើយសំណួរសូមជម្រាបជូនដល់លោករាវុធក្រោយថាពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រនិងដំណើរវែងឆ្ងាយទៅខាងមុខអានឹង
ចាំដាក់កម្មវិធីសូមអធិរាជដាក់ទៅក្រោយតែទៀតនឹងការវិភាគទៅអនាគតយ៉ាងម៉េចនោះបន្តែពាក់ព័ន្ធនឹងការសាររឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសខ្ញុំសូមបញ្ជាក់ជូនថាមានអត្ថបទកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺថាទាំងអស់វាមានចាត់តុកភាគីហើយភាគីហត្ថលេខីវាទាំងអស់ហ្នឹងសរុបទៅវាណា21ប្រទេសហើយដកប្រទេសដែលចេញដោយកម្ពុជាយួននឹងចេញដល់សល់18ប្រទេសអញ្ចឹងចាំបញ្ជាក់ជូនថាភាគីដែលចាក់តោភាគីហ្នឹងទី1គឺភាគីគណៈបព្វជិជនទី2គណៈបព្វពុនវិបិចទី3គណៈបព្វសើនតាមទី4គណៈបកកម្ពុជាវិជាតតៃក៏បានរលត់រលាយបាត់ទៅនៅសល់តែ2គណៈបកទេក៏ប៉ុន្តែករណីដែលមានករណីធ្ងន់ធ្ងរការរំលោភសិទ្ធិមនុស្សការមិនអនុវត្តតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺមានចែងយ៉ាងច្បាស់លាស់នៅក្នុងអបសម្ព័ន្ធទី5នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងគឺថាចំភាគីដែលពាក់ព័ន្ធនៅក្នុងហ្នឹងដូចជាហ៊ុនបច្ចឹងគឺថាអាចដាក់សំណុំពរស្នើសុំទៅឲ្យសហប្រធានតែនៅក្នុងការឃ្លាំមើលនិងជំរុញការអនុវត្តច្បាប់អនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហ្នឹងអញ្ចឹងមានប្រទេសបារាំងមានប្រទេសឥណ្ឌូនេស៊ីប៉ុន្តែត្រូវការស្មើឡើងបណ្ដាមឡើងហៅថា initiative បណ្ដាមឡើងចេញពីគណៈបកណាមួយអញ្ចឹងឥឡូវទីហោគណៈបកប្រជាជនមិនគោរពមិនអនុវត្តអញ្ចឹងគណៈបកហ៊ុនបច្ចឹងហ្នឹងតែជាអ្នកអើរើព្រៀបបានដូចយើងរកទទួលទានអញ្ចឹងភាគីណាមួយរលោភភាគីណាមួយភាគីមួយទៀតបន្តចិត្តមានសិទ្ធដាក់បណ្ដឹងទៅតុលាការដើម្បីសុំសារើអញ្ចឹងសូមបញ្ជាក់ជូនថារឿងនេះគឺបណ្ដាលឡើងចេញពីគណៈបកដែលពាក់ព័ន្ធទៅនឹងក្នុងហ្នឹងបានអាចដំណើរការទៅបានបើថាសុកសុកឲ្យអង្គការសហជីវជាតិគ្រាន់តែការផលិតដូចជាអង្គការសិទ្ធិមនុស្សអន្តរជាតិឬមួយក៏ក្នុងស្រុកឬមួយសមាជិកទាំងអស់ហ្នឹងគេគ្រាន់តែបានជំរុញហើយឃ្លាំមើលជួយតែតម្រូវធ្វើម៉េចឲ្យដំណើរការទៅល្អតែប៉ុណ្ណោះប៉ុន្តែលោកភិក្ខុរងគ្រោះមិនសុខចិត្តអាចដំណើរការឬនឹងតើឬទៅបាននឹងសូមជម្រាបជូនចឹងបានអរគុណលោកបណ្ឌិតដែលសារតែយើងអស់ពេលខ្លីហើយអ្នកដែលទូរស័ព្ទចូលក៏ច្រើនហើយយើងសូមអធិស្ឋានដែលមិនអាចឆ្លើយទូរស័ព្ទបានអស់និងឆ្លើយនឹងសំណួរអស់យើងសង្ឃឹមថានីតិក្រោយយើងនឹងបានជួបគ្នាបន្តទៀតនៅមានប្រធានបទច្រើនណាស់ក្រោយការបោះឆ្នោតនេះហើយលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទីមេត្រីហើយលោកបណ្ឌិតហេងរិទ្ធីខ្ញុំបាទសូមអរគុណលោកផងសូមជម្រាបលាលោកត្រាំប៉ុណ្ណេះសិនបាទកម្មវិធីឬក៏ការផ្សាយរបស់យើងរយៈពេល1ម៉ោងរបស់វិទ្យុអេស៊ីសេរីជាភាសាខ្មែរនេះគឺចប់តែប៉ុណ្ណេះហើយខ្ញុំបាទសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទមុងណារ៉េតនឹងក្រុមការងាររបស់វិទ្យុអេស៊ីសេរីសូមជម្រាបលា